សូមចម្រើនពរដល់ញាតិញោមប្រុសស្រីទាំងអស់ទាំងនៅក្នុងនិងក្រៅប្រទេសទាំងអស់ពរនេះជាវីដេអូដែលអាត្មាភាពថតព្រះវិហារដែលទើបតែសាងសង់ថ្មីទើបតែសាងសង់បានរយៈកាល2 3ឆ្នាំពរហើយព្រះវិហារនេះដែលស្ថិតនៅភូមិលឹកប្រាសាទឃុំព្រះដំរីស្រុកស្ទោងខេត្តកំពង់ធំពរសូមញោមអញ្ជើញទស្សនាពរហើយនេះគឺជាសកម្មភាពដែលអាត្មាថតនៅខាងក្នុងព្រះវិហារចិញ្ចើងព្រះវិហារនៅអត់ទាន់បានបូកបញ្ចិតទេពរនៅទាំងខាងក្នុងនិងខាងក្រៅហើយក៏នៅខ្វះតវិការជាច្រើនទៀតដែរពរនេះជាសកម្មភាពដែលអាត្មាឡើងទៅថតនៅខាងលើអាចពីខាងក្រោមទៅដូចជាមិនសូវអីដល់ពេលបានឡើងទៅដល់លើអាត្មាភ័យភ័យញ័រជើងព្រោះអីអាត្មាខ្លាចខ្ពស់ហើយអាត្មាថតនេះក៏ហ៊ានដើរទៅណាឆ្ងាយដែរគឺឈរមកកន្លែងថតវិលគឺអាចទៅក្រោមស្រើបជើងដៃអត់ហ៊ានដើរពរសូមអញ្ជើញញោមទស្សនាដោយរីករាយពរបើមិនសទ្ធាទេសូមញោមអញ្ជើញអាចចូលរួមកសាង